អាកាសធាតុក្តៅខ្លាំងសាលាមួយចំនួននៅខេត្តសៀមរាបស្វែងរកការជួយអន្តរាគមន៍ពីរថយន្តពន្លត់អគ្គិភ័យក្នុងកាលៈទេសៈដែលអាកាសធាតុក្តៅខ្លាំងសាលាមួយចំនួនក្នុងខេត្តសៀមរាបបានស្នើសុំការជួយអន្តរាគមន៍ពីរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការដ្ឋាននគរបាលខេត្តសៀមរាបមកបាញ់ទឹកបង្កើតជាភ្លៀងសិប្បនិម្មិតដើម្បីជួយកាត់បន្ថយកម្ដៅជួយសម្រួលដល់ការសិក្សារបស់សិស្សានុសិស្សលោកឧត្តមស្នេយតោហ៊ូតសុធីស្នងការនគរបាលខេត្តសៀមរាបបានឲ្យដឹងថាគិតត្រឹមរសៀលថ្ងៃទី2ខែឧសភាឆ្នាំ2024នេះកម្លាំងនៃការិយាល័យនគរបាលបង្ការពន្លត់អគ្គិភ័យនិងសង្គ្រោះរបស់ស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានបាញ់ទឹកស្រោចបរិវេណនិងដំបូលរោងសាលារៀនចំនួន3ទីតាំងក្នុងនោះនៅរសៀលថ្ងៃទី30ខែមេសាឆ្នាំ2024កម្លាំងជំនាញបានបាញ់ទឹកនៅសាលាបឋមសិក្សាវត្តបូដោយប្រើរថយន្តចំនួន2គ្រឿងប្រើប្រាស់ទឹកអស់6រថយន្តស្ថិតនៅក្នុងភូមិវត្តបូសង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបនៅរសៀលថ្ងៃទី2ខែឧសភាឆ្នាំ2024កម្លាំងជំនាញបានបាញ់ទឹកនៅតាមទីធ្លានិងដំបូលអគារសាលាបឋមសិក្សាមុខនេះស្ថិតនៅភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបដោយប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យចំនួន2គ្រឿងប្រើប្រាស់ទឹកអស់ចំនួន4រថយន្តនិងសាលាបឋមសិក្សាត្រពាំងស្វាយឃុំស្វាយលើប្រើប្រាស់រថយន្ត1គ្រឿងប្រើប្រាស់ទឹកអស់2រថយន្តយោងតាមរបាយការណ៍អាជ្ញាធរក្រុងសៀមរាបបានឲ្យដឹងថាគណៈអាកាសធាតុមានការកើនកម្ដៅខ្លាំងនៅតាមសាលារៀនមួយចំនួនបានអនុវត្តតាមវិធានការរបស់ក្រសួងអប់រំយុវជននិងកីឡាប៉ុន្តែសាលាខ្លះដែលមិនសូវមានម្លប់និងប្រឈមខ្លាំងគណៈគ្រប់គ្រងសាលាស្នើសុំអន្តរាគមន៍ពីកម្លាំងស្នងការដ្ឋាននគរបាលខេត្តសៀមរាបនាយិកាសាលាបឋមសិក្សាមុខនេះលោកស្រីប៉ៅស៊ីណានបានមានប្រសាសន៍ថាចាប់តាំងពីអាកាសធាតុក្តៅខ្លាំងសាលាបានអនុវត្តនូវវិធានការនានាដើម្បីជួយសម្រួលដល់ការសិក្សាក៏ដូចជាការគិតគូរអំពីសុខុមាលភាពរបស់សិស្សានុសិស្សផងដែរលោកស្រីបន្តថាក្នុងវិធានការនេះយើងបានកាត់បន្ថយម៉ោងសិក្សាបាញ់ទឹកចូលទៅតាមបន្ទប់រៀនដែលនៅជាន់ផ្ទាល់ដីណែនាំអាណាព្យាបាលសិស្សឲ្យដាក់ទឹកសម្រាប់សិស្សទទួលទានមានកូនកន្សែងតូចៗសម្រាប់កូនកូនជ្រលក់ទឹកមកស្អំក្បាលឬស្អំភ្នែកជាដើមលោកស្រីប៉ៅស៊ីណានបានបន្តថាប៉ុន្តែដោយសាលាមុខនេះមានអាគារខ្លះមានកម្ពស់ដល់ទៅ3ជាន់ដែលមិនអាចឲ្យទៅយកទឹករបស់សាលាបាញ់ដល់ដូច្នេះទើបគណៈគ្រប់គ្រងសាលាតាមរយៈអាជ្ញាធរសង្កាត់គោកចកនិងសាលាក្រុងសៀមរាបស្នើសុំឲ្យកម្លាំងរបស់ស្នងការដ្ឋាននគរបាលខេត្តប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យបាញ់ទឹកស្រោចតាមទីធ្លានិងដំបូលអគារដើម្បីបន្ថយកម្ដៅ Wi-Fi 178វិធីការកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងករណីតែមួយរំដំមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបំពេញសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានពិន្ទុក្នុងរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន Wi-Fi 178ប៉ុណ្ណោះ Wi-Fi 178